ការងារថ្ងៃអាទិត្យហ៎ ការងារថ្ងៃអាទិត្យ ការងារថ្ងៃអាទិត្យដល់ហើយឲ្យមកកាត់តយោទុកលក់អេតចាយចាក់ហើយមេនឹងជាក់ជាក់ទៀតឲ្យមកកាត់ចេះទៀតត្រូវហ្មងអេ100នេះអង្គុយកាត់យកលុយនេះរោលចូលឲ្យអស់សិនបានកាត់កើតលុយសុតមកហើយថ្ងៃអាទិត្យ គេឲ្យមករលមកគេឲ្យមករលភ្លើងហ្នឹង ហ្នឹងហើយចូលតែអញ្ចឹងនេះលុយសុតហ៎មួយថ្ងៃទឹក4 10ម៉ឺនហើយចូលកាត់តែអញ្ចឹងហើយឆាយតិចចេះស្រួលទៀតកក់ក្ដៅហ៎កាត់ហើយលើកដាក់ឡានវានយកលក់ឲ្យចាយតែមិនមែនយើងអ្នកលក់ឯងក្រុមហ៊ុនអ្នកលក់អឺទឹកដៃមេអេមដែរហ្នឹងណាក៏ទឹកដៃអ្នកធ្វើខៃសជំនាន់4ឆ្នាំមុនអីហ្នឹងណា ការងារថ្ងៃអាទិត្យគេឲ្យមកកាត់តយោដែកទឹកលក់ព្រះអើយលក់អេតចាយតែមិនមែនយើងអ្នកលក់ឯណាក្រុមហ៊ុនអ្នកលក់កាត់ទៅទឹកដៃប៉ុណ្ណេះទឹកដៃប៉ុណ្ណេះធ្វើខៃសរាប់ឆ្នាំដែរហ្នឹង3 4ឆ្នាំដែរខាងកាត់ដែកលក់មិនខាងកាត់តម្លើងដាក់ទៅមេការងារថ្ងៃអាទិត្យមានអីទេជាក់ជាក់ដាក់ទៅទេសភាពឲ្យស្អាតដល់ភ្នំអីចាប់ដើមប្រែពណ៌លខេនេះផ្ទះមួយធំពីរធំដាក់ឡានពីរទៀតអត់ធ្វើការឯងចិត្តអញ្ចឹងហ៎ស្លឹកឈើប្រែពណ៌អស់ហើយកាត់ហើយមួយដើមហើយយកទឹកកាត់ហើយកាត់មួយដើមហើយចាំខ្ញុំចូលកាត់មួយដើមទៀតដាក់ហើយទឹកដៃប៉ុណ្ណាចាំក្រខៃសធ្វើទៀតយើងដាក់ហើយចាំ ដៃប៉ុណ្ណឹងទី4 10ម៉ឺនណា ទឹកដៃ4 10ម៉ឺនមិនទឹកដៃ25ម៉ឺនហ្មងចប់បាត់ហើយជាធ្វើទៅថ្ងៃអាទិត្យគាត់រួចថ្លៃកាហ្វេថ្លៃឡូតូញាក់ខ្លាចដាក់ហើយរួចថ្លៃកាហ្វេហើយយើងថ្ងៃអាទិត្យដៃមេអេមដែរហ្នឹងកាត់អាហ្នឹងនឹកឃើញជំនាន់ខ្ញុំនៅហ្វូសានជំនាន់4 5ឆ្នាំមុនធ្វើផ្លូវក្រោមដី កាត់ប្រយោជន៍ទឹកកាត់អីសុបាយដែរខែតិចក្តៅក្តៅកាត់ទៅអញ្ចឹងឯងបងអាហ្នឹងខែយើងតិចតិចអញ្ចឹងកាត់អាហ្នឹងត្រូវណាកាត់សាន់សូកាត់ដៃកាត់អីហើយជំនាន់ខ្ញុំធ្វើខែសនៅពូសាន់6 7ឆ្នាំមុនជំនាន់កូវីដគឺការងារច្រើនណាស់ផ្លូវក្រោមដីកាត់អីទៅនេះមានអីកាត់ថ្ងៃនេះប្រហែលដើមហ្នឹងទុកអីក្រុមហ៊ុនយកលក់អីទឹកដៃអេមដែរហ្នឹងសិតតែមេមេខៃសជំនាន់មុនហ្នឹងធ្វើខៃសប្រហែលឆ្នាំហើយកាត់អេមប៉ុណ្នេះខ្ញុំធ្វើខៃសដែរតាមឡានទូចដែកហ្នឹងដាក់អូតិចទៀតចាំចូលទៅហើយដូរដៃគ្នាអេមដែរញាក់ខ្លាំងទេសភាពទឹកដៃទឹកដៃនៅលឿនស្ទើទឹកដៃនៅស្ទើនៅកាត់ខ្លាចឲ្យលាក់ភ្លើងឲ្យឡើយនៅស្ទើបើកាត់លែងខ្លាចឲ្យលាក់ភ្លើងអាហ្នឹងបានទឹកដៃអេអេទឹកដៃអើយទឹកដៃជំនាន់ពួកខ្ញុំធ្វើផ្លូវក្រោមដីជំនាន់6 7ឆ្នាំមុននៅហ្វូសានដាក់ជំនាន់នៅហ្វូសានយកទឹកយកកាសហ្នឹងហើយ ឡានទូចអត់ធ្វើការទេហ្នឹងថ្ងៃអាទិត្យដេកអស់ឲ្យមកកាត់ទៅយកទុកលក់អេមកកាត់ដែរទឹកដៃទេសភាពផ្លឹកឈើចាប់ដើមប្រែពណ៌ហើយពេញភ្នំ។